ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើទឹកសណ្តែកសវិធីធ្វើរបស់ទឹកសណ្តែកនេះគឺងាយស្រួលទេក៏ប៉ុន្តែប្រសិនបើបងប្អូនភ្លាត់តែបន្តិចវាអាចធ្វើឲ្យទឹកសណ្តែករបស់យើងញែកចេញជាពីរឬក៏ឡើងជាកកបែបនេះដូច្នេះនៅពេលបន្តិចទៀតខ្ញុំនឹងប្រាប់ថាតើធ្វើបែបម៉េចដើម្បីឲ្យទឹកសណ្តែករបស់យើងទទួលបាននូវលទ្ធផលល្អតាមពិតទៅគឺខ្ញុំធ្លាប់មានវីដេអូធ្វើពីទឹកសណ្តែកសនេះម្ដងរួចមកហើយតែលើកនេះគឺខ្ញុំនឹងប្រើគ្រាប់សណ្តែកសៀងដែលបានកាត់ជាពីររួចតោះអញ្ចឹងយើងមកចាប់ផ្ដើមទាំងអស់គ្នានេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើទឹកសណ្តែកសចានេះគឺជាគ្រាប់សណ្តែកសៀងដែលខ្ញុំប្រើគឺជាប្រភេទដែលបានកាត់ជាពីររួចមានបរិមាណចំនួន400ក្រាមឬក៏14អោនជាដំបូងគឺយើងត្រូវយកគ្រាប់សណ្តែកសៀងនោះទៅដាក់ត្រាំទឹករយៈពេល6ម៉ោងឬក៏1យប់នៅពេលដែលដាក់ត្រាំរួចហើយគ្រាប់របស់វានឹងឡើងរីកធំបែបនេះចំពោះគ្រាប់សណ្តែកសៀងដែលបានកាត់ជាពីររួចហើយបែបនេះសម្បករបស់វាគឺបានជ្រុះអស់មួយចំនួនធំតាំងពីយើងលាងមុននឹងយើងដាក់ត្រាំមកម្ល៉េះចាអញ្ចឹងដើម្បីយកសម្បកសណ្តែកសៀងនោះចេញបងប្អូនគ្រាន់តែញីវាថ្នមៗបែបនេះរួចហើយគឺយើងត្រូវប្រើតម្រងដែកដើម្បីច្រោះយកសម្បកសណ្តែកសៀងនោះចេញជាធម្មតានៅពេលដែលយើងចាក់ទឹកមកគ្រាប់សណ្តែកនោះតែងតែធ្លាក់មកតាមដូច្នេះបងប្អូនត្រូវរើសទុកវិញផងចាអញ្ចឹងបងប្អូនត្រូវបន្តធ្វើបែបនេះដោយប្រើទឹកថ្មីឬក៏ប្រើទឹកដដែលក៏បានដែរមកចាក់ចូលទៅក្នុងសណ្តែករបស់យើងរួចហើយបង្ហូរវាចេញយឺតៗនោះសម្បករបស់គ្រាប់សណ្តែកសៀងនឹងចេញមកតាមនៅពេលដែលគ្រាប់សណ្តែកសៀងរបស់យើងបានយកសម្បកចេញរួចរាល់គឺបងប្អូនត្រូវលាងសម្អាតវាម្ដងទៀតវាជាការស្រេចជំហានបន្ទាប់គឺយើងត្រូវយកគ្រាប់សណ្តែកនោះទៅក្រឡុកជាមួយនឹងទឹកឲ្យម៉ត់នៅពេលដែលយើងក្រឡុកគឺយើងដាក់ត្រឹមតែ2ឬក៏3វែកបានហើយកុំដាក់ច្រើនពេកចំពោះទឹកវិញគឺយើងត្រូវចាក់ល្មមដែលអាចធ្វើឲ្យម៉ាស៊ីនរបស់យើងងាយស្រួលក្នុងការកិននៅត្រង់ចំណុចនេះប្រសិនបើបងប្អូនដាក់សណ្តែកច្រើនកិនក្នុងពេលតែមួយវាអាចធ្វើឲ្យសណ្តែកនោះមិនបានម៉ត់ល្អទេចាអញ្ចឹងចំពោះសណ្តែកសៀងដែលខ្ញុំបានប្រើចំនួន400ក្រាមឬក៏14អោននេះគឺត្រូវលាយជាមួយនឹងទឹកចំនួន3លីត្រឬក៏12ខាប់ហើយការកិនសណ្តែកនេះគឺយើងត្រូវកិនរហូតដល់វាឡើងម៉ត់ខៃតែម្ដងកិនសណ្តែកបានរួចរាល់ហើយឥឡូវនេះគឺដល់ពេលដែលយើងត្រូវច្រោះយកទឹកវាហើយគឺយើងត្រូវប្រើតម្រងដែកមួយនិងក្រណាត់ដែលមានរន្ធតូចរួចហើយគឺយើងត្រូវចាក់ទឹកសណ្តែកដែលយើងបានកិនរួចនឹងចូលបន្ទាប់មកគឺយើងត្រូវពូតដើម្បីយកទឹកវាចំពោះកាកសណ្តែកនេះគឺបងប្អូនអាចយកទឹកដែលនៅសល់មកចាក់ចូលរួចហើយច្របល់បន្តិចនិងបន្តពូតតែម្ដងក៏ប៉ុន្តែវិធីដែលល្អជាងនេះបងប្អូនត្រូវយកកាកសណ្តែកនឹងទៅដាក់ចូលក្រឡុកជាមួយនឹងទឹកនៅសល់ម្ដងទៀតដើម្បីឲ្យវាចេញជាតិឲ្យអស់ការពូតយកទឹកសណ្តែកនេះវាជារឿងដែលសំខាន់មែនទែនប្រសិនបើយើងពូតហើយនៅសល់កាកនៅក្នុងនោះវាធ្វើឲ្យទឹកសណ្តែករបស់យើងមិនបានល្អទេចាឥឡូវនេះទឹកសណ្តែករបស់យើងគឺបានពូតយករួចរាល់ហើយអញ្ចឹងពេលនេះគឺយើងត្រូវយកវាទៅដាក់ស្ងោរទាំងអស់គ្នាភ្លើងគឺជារឿងដែលសំខាន់នៅពេលដែលយើងស្ងោរទឹកសណ្តែកជាដំបូងហ្នឹងគឺយើងត្រូវដាក់ភ្លើងមធ្យមរួចហើយគឺយើងត្រូវឧស្សាហ៍កូរទឹកសណ្តែករបស់យើងនៅលើភ្លើងនោះរហូតដល់វាពុះប្រសិនបើបងប្អូនមិនឧស្សាហ៍ក្នុងការកូរទេវាអាចធ្វើឲ្យកកឬក៏ខ្លោចបាតឆ្នាំងបានហើយណាមួយទៀតនៅពេលដែលទឹកសណ្តែករបស់យើងពុះវានឹងផុលឡើងខ្លាំងហៀចេញពីឆ្នាំងតែម្ដងដូច្នេះបងប្អូនត្រូវប្រយ័ត្នត្រង់កន្លែងនេះ
ចំពោះការកូរវិញគឺបងប្អូនត្រូវកូរថ្នមបើមិនអញ្ចឹងទេទឹកសណ្តែករបស់យើងវានឹងឡើងក្រាមឬក៏ឡើងកកចាឥឡូវនេះទឹកសណ្តែករបស់យើងគឺឡើងក្តៅមែនតែនហើយអញ្ចឹងវានឹងឡើងផុលនៅពេលបន្តិចទៀតនេះចានៅពេលដែលទឹកសណ្តែករបស់យើងពុះនិងផុលខ្លាំងបែបនេះបងប្អូនត្រូវបន្ថយភ្លើងភ្លាមមកនៅទាបបំផុតបន្ទាប់មកគឺយើងត្រូវដួសពពុះនេះចេញនៅត្រង់ចំណុចនេះប្រសិនបើបងប្អូនចូលចិត្តពិសាទឹកសណ្តែកដែលមានរសជាតិផ្អែមបងប្អូនត្រូវប្រើអំបិលចំនួន 1/4 ស្លាបព្រាកាហ្វេនិងស្ករសចំនួន 400 ក្រាមឬក៏14 អោនតែចំពោះបងប្អូនដែលចូលចិត្តពិសាទឹកសណ្តែកសាបធម្មតាបងប្អូនមិនចាំបាច់ថែមអ្វីទាំងអស់គឺបងប្អូនគ្រាន់តែដាក់រំងាស់វានៅលើភ្លើងតិចៗនឹងរយៈពេល20នាទីមូលហេតុដែលយើងត្រូវដាក់ទឹកសណ្តែកនេះរំងាស់នៅលើភ្លើងតិចៗនឹងរយៈពេល20នាទីគឺថាដើម្បីបំបត្តិនៅជាតិក្រពុលរបស់វាហើយណាមួយទៀតទឹកសណ្តែករបស់យើងវានឹងមិនញែកចេញជាពីរទេកំឡុងពេលដែលយើងកំពុងតែដាក់រំងាស់វានឹងចេញស្រទាប់បែបនេះដូច្នេះរយៈពេល20នាទីដែលយើងដាក់វារំងាស់នៅលើភ្លើងតិចៗហ្នឹងវាអាចចេញស្រទាប់នេះ2ទៅ3ដងចាននេះគឺជាស្រទាប់ពពុះសណ្តែកចុងក្រោយបន្ទាប់ពីយើងលើកទឹកសណ្តែករបស់យើងចុះពីលើភ្លើងឥឡូវនេះទឹកសណ្តែករបស់យើងគឺធ្វើបានរួចរាល់ហើយមើលទៅគឺល្អមែនទែនចាអញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់ឬក៏សំណួរអ្វីគឺអាចសរសេរជា comment នៅខាងក្រោមវីដេអូបានជាចុងក្រោយក៏សូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដែលមានឈ្មោះថា Somar Fun និងសូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង follow Facebook page ទាំងពីររបស់ខ្ញុំផងដែរហើយចាំជួបគ្នានៅក្នុងមុខម្ហូបឬក៏បង្អែមបន្ទាប់ទៀតអរគុណច្រើនជម្រាបលា